អក្សរសាស្ត្រជាតិបទពាក្យ9អក្សរសាស្ត្រជាព្រលឹងនៃជាតិយើងគូដង្កើងឲ្យថ្លៃថ្លាខ្ពស់ត្រដែតតែសម្លឹងមើលមួយភ្លែតដូចចង់ឆ្អែតច្បាស់ក្រឡែតខុសអារម្មណ៍ចង់ស្រែកយំសរសើរណាស់ដល់វីរៈជនជាតិខ្មែរដែលខំថែមិនឲ្យសូនដួលរលំឲ្យអក្សរសម្បូរបែបគោដូចភ្នំល្អជាតិជុំផ្ដុំគំនិតបណ្ឌិតខ្មែរសូមសរសើរដល់កវីអ្នកនិពន្ធដ៏មានគុណលើកតម្កើងអក្សរដែរឲ្យរុងរឿងឲ្យថ្កុំថ្កើងរាប់ឆ្នាំខែច្រើនហូរហែដែលលោកសាងចំពោះជាតិតែហួសចិត្តនិងគំនិតយុវជនខ្លះគិតមិនច្បាស់មិនចង់រៀនថោកចោលម្សៀតមិនតម្កើងអក្សរខ្មែរចិត្តគ្រប់ត្រៀតជួនរោមជាតិសូមជួយគិតជួយខ្វល់ខ្វាយអក្សរគេយុវជនខ្លះប្រើមិនខុសសះចម្រោះរៀនចេះចាំអាចបរិយាយបែបោះបង់ភាសាជាតិគួរឲ្យស្ដាយចង់រំសាយលែងប្រើប្រាស់អក្សរឯងមានខ្លះទៀតអានអក្សរខ្មែរមិនដាច់តែប្រកាច់ប្រើពាក្យគេមិនគិតក្រែងចង់បង្ហាញថែមធ្វើរឹកដូចខែងរែងខំសំញែងថាគេចេះច្បាស់ប្រាកដចេះខ្មោចអីមិនបានគិតឲ្យតម្លៃគ្មាននិស្ស័យរៀនអក្សរជាតិកំណត់បើបែបនេះអក្សរខ្មែរនឹងជូចត់គឺសន្មតថានឹងសូនព្រោះកូនខ្មែរខ្ញុំព្រួយភ័យដេកតែព្រួយរើវេលាជួនគ្រប់គ្នាសូមជួយគិតសូមជួយថែបើភាសាយើងទន់ខ្សោយហើយមិនប្រែប្រសើរកែតើលទ្ធផលជាយ៉ាងណាអក្សរសាស្ត្រគាត់សំកល់អ្វីគ្រប់យ៉ាងគ្រឿងសំអាងពីប្រវត្តិដែលបានចារពីវប្បធម៌ពីទំនៀមពីដូនតាពីគ្រួសារពីសង្គមពីជីវិតសំខាន់ណាស់ត្រូវតែថែខានមិនបានទើបសុខសានបានសន្តិហើយមានសិទ្ធរស់លើដីនៃខេមរាយុពេពិតបើរលីគឺងងឹតពិតមិនគង់ខ្មែរអើយខ្មែរភ្ញាក់ខ្លួនឡើងឈប់យល់សពធ្វើរឹកកប់ឈប់ស្រមៃឈប់ឆ្លុកលងងាកមកថែអក្សរខ្មែរឲ្យគង់វង្សចេញពីទ្រង់នៃអន្តិនិមវិនាអក្សរជាតិបើយើងចេះខ្សោយជាងគេមិនទុកទេគេនឹងដេញឲ្យយើងជាបើមិនថែមិនខំប្រឹងឲ្យរវាសដែនដីមាសគេលេបអស់គ្មានទុកឲ្យប្រឹងទៀតទៅប្រឹងឲ្យខ្លាំងប្រឹងបំផ្លិចគួងតែខ្ទេចឲ្យតែហ៊ាននៅបណ្ដោយមិនយូរទេគ្រាន់តែមុនហើយនឹងក្រោយ
គេបង្ហើយឲ្យសោះសូនដែនខេមរាអអស់លោកកុលបុត្រអើយសូមអង្វរលោកគុណល្អនៃជនជាតិលឹបខ្លាំងក្លាសូមលោកងាមកគិតគូរពីដូនតាខ្ញុំប្រាថ្នាឲ្យអ្នកខំអក្សរខ្មែរបើអ្នកចេះអ្នកប្រាកដអ្នកចំណាំអ្នកអាចចាំពីរឿងរ៉ាវច្រើនហូហែអ្នកនឹងចាំចេះការពីគ្នាទាំងខ្សែនោះស្រុកខ្មែរមិនសាបសូន្យជានិរន្តរ៍សំឡឹងមើលប្រវត្តិសាស្ត្រពិតជាគួរឲ្យកោតស្ងប់ស្ងែងនិងបពាកបរោះខ្មែរដែលបានលះបង់ទាំងកម្លាំងកាយចិត្តទាំងជីវិតដើម្បីការពារអក្សរសាស្ត្រជាតិកុំឲ្យរលត់សាបសូន្យរហូតបានជោគជ័យគួរជាទីមោទនៈពេលសម្លឹងមើលម្ដងទៀតខ្ញុំចង់ស្រែកយំអរខ្លាំងឲ្យឮរន្ទឺដល់ដួងចិត្តកូនខ្មែរទាំងឡាយព្រោះខ្លោចចិត្តអាណិតនិងស្ដាយញើសឈាមដែលបពាកបរោះដែលបានលះបង់កុលបុត្រខ្មែរអើយមេត្តាអាណិតដូនតាផងលោកខំណាស់ទម្រាំតែរសាបានប៉ុណ្ណេះសូមមេត្តាកុំបោះបង់អសរជាតិហើយរួមគ្នារសាឡើងឲ្យគង់វង្សជានិរន្តរ៍